បាទអនុញ្ញាតសូមគោរពជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាជាពិសេសគឺលោកប៉ាអ្នកម៉ាស់បាទអញ្ចឹងវីដេអូនៅជំហានទី1ខ្ញុំបានចែករំលែកអំពីវិធីសាស្ត្រមួយដែលយើងសម្លឹងឃើញថានាពេលបច្ចុប្បន្នគឺកូនរបស់យើងហាក់បីដូចជាឃ្លាតឆ្ងាយពីការសិក្សារៀនសូត្របែរជាមកផ្ដោតទៅលើការកាន់ទូរស័ព្ទឬក៏លេងទូរស័ព្ទឬក៏ប្រើប្រាស់ទូរស័ព្ទច្រើនអញ្ចឹងវិធីសាស្ត្រដែលខ្ញុំបានសម្លឹងឃើញនឹងអាចថានឹងធ្វើឲ្យកូនរបស់យើងនឹងកាត់បន្ថយនៃការលេងទូរស័ព្ទច្រើននោះនៅជំហានទី1ខ្ញុំបានចែករំលែកហើយថ្ងៃនេះយើងមកចូលដល់ជំហានទី2បាទជំហានទី2ក្រោយពេលដែលយើងបានរៀបចំនៅបាទកុំព្យូទ័រឬក៏ desktop នៅលើតុនេះសម្រាប់កូនរបស់យើងនេះបាទរួចហើយតើយើងត្រូវធ្វើបែបណាទៀតដើម្បីឲ្យកូនរបស់យើងនឹងងាកមកប្រើនេះបាទងាកមកប្រើនេះអញ្ចឹងជាជំហានទី2បាទជាចំណុចសំខាន់មួយទៀតដែលនឹងធ្វើឲ្យកូនរបស់យើងនឹងគឺកាន់តែមានភាពបាទមានភាពប្រែคล้ายពីការប្រើប្រាស់ទូរស័ព្ទច្រើនមកប្រើប្រាស់នេះវិញដែលជាប្រយោជន៍សម្រាប់កូនរបស់យើងទៅថ្ងៃអនាគតបាទជាប្រយោជន៍កូនរបស់យើងទៅថ្ងៃអនាគតអញ្ចឹងមេរៀនទី1ខ្ញុំបានបញ្ជាក់ហើយជំហានទី1ឥឡូវនេះយើងមកចូលដល់ជំហានទី2បាទជំហានទី2ក៏មិនទាន់ជាការណែនាំអីច្រើនណាគ្រាន់តែតម្រូវឲ្យលោកប៉ាឬក៏អ្នកម៉ាក់ហ្នឹងបាទគ្រប់រូបធ្វើរឿងមួយមុនគេបាទធ្វើរឿងមួយមុននឹងមកដល់ចំណុចមួយនេះបាទអញ្ចឹងរឿងអីគឺតម្រូវឲ្យលោកប៉ាឬក៏អ្នកម៉ាក់គ្រប់រូបបាទធ្វើការណែនាំឬក៏បង្ហាញឬក៏ប្រាប់ទៅដល់កូនរបស់យើងឲ្យគាត់បានដឹងបាទឲ្យគាត់បានដឹងថាចាប់ពីពេលនេះទៅឬក៏ថ្ងៃនេះទៅលោកប៉ាឬក៏អ្នកម៉ាក់នឹងមានលក្ខខណ្ឌឬក៏មានការកំណត់ជូនកូនអញ្ចឹងសង្ឃឹមថាកូននឹងអាចធ្វើបានអញ្ចឹងការកំណត់នេះគឺมันមានអីច្រើនទេបងប្អូនបាទជាពិសេសគឺយើងប្រាប់គាត់ទៅថាចាប់ពីពេលនេះទៅលោកប៉ាឬក៏អ្នកម៉ាក់នឹងមានការកំណត់ពេលវេលាមួយសម្រាប់ឲ្យកូនរៀនអានេះបាទឬក៏មកលេងអានេះវិញបាទហើយលេងហ្នឹងលេងបែបណាខ្ញុំនឹងប្រាប់អំពីជំហានទី3បន្តទៀតបងប្អូនណាបាទអញ្ចឹងតម្រូវឲ្យពុកម៉ែបងប្អូនបាទឆ្លៀតពេលឬក៏តម្រូវឲ្យកូនហ្នឹងឆ្លៀតពេលមុននឹងកាន់ទូរស័ព្ទឬក៏លេងទូរស័ព្ទយើងឲ្យគាត់មកប្រើប្រាស់នេះបាទប្រើប្រាស់នេះរយៈពេល15នាទីឬក៏20នាទីទើបគាត់អាចកាន់ទូរស័ព្ទនឹងមកប្រើបានអញ្ចឹងនេះគឺជាចំណុចទី2ឬក៏ជំហានទី2តម្រូវឲ្យលោកប៉ាអ្នកម៉ាក់បាទបង្ហាញឬក៏កំណត់ពេលវេលាទៅដល់កូនហើយមានតែលោកប៉ាអ្នកម៉ាក់ទេដែលដឹងថាកូនរបស់យើងគាត់ទំនេរនៅពេលណានៅពេលណាដែលគាត់ទំនេរហើយពេលណាដែលគាត់មិនទំនេរអញ្ចឹងមានតែយើងជាអាណាព្យាបាលទេដែលដឹងបាទអញ្ចឹងហើយបានជាខ្ញុំតម្រូវឲ្យពុកម៉ែបងប្អូនបាទឬក៏លោកប៉ាអ្នកម៉ាក់ហ្នឹងប្រាប់ទៅដល់កូនរបស់យើងថាមុននឹងកាន់ទូរស័ព្ទនៅពេលដែលគាត់ទំនេរនោះគឺតម្រូវឲ្យគាត់ហ្នឹងមកប្រើនេះបាទមកប្រើនេះមករៀនពីអានេះរយៈពេល15នាទីឬក៏20នាទីទើបកូនអាចកាន់ទូរស័ព្ទនឹងបានបាទអញ្ចឹងនេះជាជំហានទី2ចំណុចទី2ដែលជាចំណុចពិសេសមួយដែលតម្រូវឲ្យបងប្អូនឬក៏លោកប៉ាអ្នកម៉ាក់ហ្នឹងបង្ហាញទៅដល់កូនឬក៏កំណត់ពេលវេលាទៅដល់កូនរបស់យើងហើយជំហានទី3គឺយើងនឹងឈានចូលមកដល់ប្រើប្រាស់នេះហើយប្រើប្រាស់ដោយវិធីណាហើយវាមានប្រយោជន៍អីខ្លះបន្ថែមទៅទៀតនោះវាមានសារៈសំខាន់អ្វីខ្លះដែលជួយធ្វើឲ្យកូនរបស់យើងរឹតតែប្រសើរឡើងទៅទៀតនោះខ្ញុំនឹងប្រាប់នៅជំហានទី3អញ្ចឹងអរគុណសង្ឃឹមថាពុកម៉ែបងប្អូនទាំងអស់គ្នានឹងបានចូលទស្សនានៅវីដេអូរបស់ខ្ញុំដែលខ្ញុំបានចែករំលែកហើយខ្ញុំក៏មិនមែនជាគ្រូបង្រៀនអីដែរប៉ុន្តែខ្ញុំក៏ជាអាណាព្យាបាលមួយដែរខ្ញុំចង់ឲ្យកូនរបស់យើងក៏ល្អក៏ប្រសើរ
ដោយសារតែចំណុចនេះហើយបានជាខ្ញុំក្នុងនាមយើងជាឪពុកជាម្ដាយយើងមានភាពខ្វាយខ្វល់ថាតើយើងមានវិធីសាស្ត្រណាអាចថានឹងធ្វើឲ្យកូនរបស់យើងនឹងគាត់កាត់បន្ថយពីការប្រើប្រាស់ទូរស័ព្ទច្រើនដោយវាអត់មានអីសឹងថាវាអត់ប្រយោជន៍ទេបាទទៅធ្វើឲ្យវាវក់វីខ្លាំងទៅជួនកាលហៅក៏លែងឮអីក៏លែងសូវស្ដាប់អីចឹងទៅអញ្ចឹងហើយបានជាក្នុងនាមខ្ញុំជាអាណាព្យាបាលមួយដែរខ្ញុំចង់ចែករំលែកព័ត៌មានមួយនេះឬក៏វិធីសាស្ត្រមួយនេះទៅដល់លោកប៉ាអ្នកម៉ាក់ទាំងអស់គ្នាដើម្បីឲ្យបានដឹងទាំងអស់គ្នាហើយបើសិនបើគិតថាវាជាប្រយោជន៍បាទបងប្អូនទាំងអស់គ្នាអាចតាមដានទស្សនាបន្តក៏បានឬក៏មិនចាំបាច់ទស្សនាក៏បានដែរបាទពីព្រោះនេះគ្រាន់តែជាអារម្មណ៍ពិតមួយដែលខ្ញុំចង់ចែករំលែកទៅដល់បងប្អូនទាំងអស់គ្នាផងដែរបាទដែលការអនុវត្តនេះទើបតែអនុវត្តថ្មីទេបាទមិនមែនអនុវត្តយូរហើយទេអញ្ចឹងខ្ញុំនឹកឃើញថាវាល្អវាប្រសើរមានការកែប្រែច្រើនបានខ្ញុំចែករំលែកព័ត៌មាននេះទៅដល់បងប្អូនទាំងអស់គ្នាជាពិសេសលោកប៉ាអ្នកម៉ាក់ដែលកំពុងតែខ្វល់ខ្វាយរឿងកូនដែលពិបាកក្នុងការសិក្សារៀនសូត្រឥឡូវនេះបាទដោយសារយើងមានទូរស័ព្ទឬក៏ប្រព័ន្ធបច្ចេកវិទ្យា digital ទំនើបច្រើនធ្វើឲ្យក្មេងនឹងហាក់បីដូចជាឃ្លាតឆ្ងាយពីការរៀនសូត្របាទអញ្ចឹងសង្ឃឹមថាវីដេអូមួយនេះនឹងជាប្រយោជន៍សម្រាប់លោកប៉ាអ្នកម៉ាក់ហើយកុំភ្លេចជួយ share ជួយ like និង follow page ឬក៏ Facebook របស់ខ្ញុំម្នាក់មួយផងអរគុណរងចាំតាមដានទស្សនាវគ្គទី3ជំហានទី3បាទអរគុណ